សួស្តីបងប្អូនអ្នកនាងចូលមកកាន់ Channel Mr. Mia Vlog ថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូននៅវីដេអូថ្មីមួយទៀតដែលទាក់ទងទៅនឹង YouTuber ស្រុកខ្មែរដែលរកចំណូលបានខ្ទង់លានខ្ទង់លាននេះសំដៅខ្ទង់ម៉ឺនដុល្លារហ្នឹងហើយឥឡូវយើងចូលមក Channel របស់គាត់មកនេះ Channel របស់គាត់ខ្ញុំមកដាក់ link នៅវីដេអូខាងនៅក្រៅវីដេអូរបស់ខ្ញុំហ្នឹងហើយ channel របស់គាត់គឺឈ្មោះថា V Pro Game និង channel របស់គាត់គឺ official ហើយគឺបាន apply ជា official ហើយអ្នក subscribe គាត់រហូតទៅដល់439,000គឺ400,000អ្នកហើយគឺសាហាវមែនទែន V Pro Game គឺជា channel ដែលល្បីជាងគេនៅគឺជា YouTuber ស្រុកខ្មែរដែលល្បីហើយគាត់នៅខេត្តឆ្ងាយគាត់នៅខេត្តបន្ទាយមានជ័យនោះប៉ុន្តែគាត់ខ្លាំងមែនតើរកលុយចំណូលបានខ្ទង់20,000ដុល្លារក្នុងមួយខែអញ្ចឹងយើងចង់ដឹងថាគាត់និយាយអីខ្លះចំពោះ YouTube គាត់ដែលគាត់រកលុយបានហ្នឹងជីទូទៅគាត់រកលុយបានខ្ទង់ម៉ឺនក្នុងមួយខែក៏ទៅម្យ៉ាងដែរអ្នកគាត់មុនដំបូងគាត់និយាយពីប្រវត្តិរបស់គាត់តាំងពីគាត់នៅជាអ្នកអ្នកជាអ្នករលុយតិចតួចចង់ថាគាត់ធ្វើការផងជាប់ចេញពីធ្វើការមកគាត់ចូលនៅកន្លែងមានអ៊ីនធឺណិតគាត់ទៅធ្វើកាត់តវីដេអូរំមកដល់ផ្ទះគឺយប់ហើយអញ្ចឹងគឺគាត់តស៊ូមែនទែនទម្រាំតែបានខ្លាយជាអ្នករលុយបានប៉ុណ្ណឹងឥឡូវយើងស្ដាប់គាត់បងប្អូនគ្នាដើម្បីឲ្យច្បាស់ថាគាត់និយាយអ្វីខ្លះ Let's go ខ្ញុំមកលើខ្ញុំព្រាកធំចុះគាត់ជំនឿសួរអ្នកផងថ្ងៃហ្នឹងគឺខ្ញុំនឹងធ្វើការធ្វើខ្ជួនអេជាលើកទី1នៅក្នុងទូទាំងពិភពលោកអីនៅក្នុង channel របស់ខ្ញុំលើកទី1ដែលខ្ញុំធ្វើវីដេអូធ្វើការធ្វើខ្ជួនអេបានន័យថាធ្វើសំណួរហើយនឹងចម្លើយហើយខ្ញុំអត់ដែរបានធ្វើតាំងពីដើមរហូតមកអញ្ចឹងសង្ឃឹមថាថ្ងៃនេះវីដេអូមួយនេះគឺយើងត្រូវការគេថាយើងធ្វើវីដេអូឲ្យគេចូលចិត្តអញ្ចឹងណាគេពេញចិត្តច្រើនហើយយើងព្យាយាមធ្វើអ្វីតាមព្យាយាមយល់ចិត្តអ្នកដែលគ្រប់គ្រងយើងអញ្ចឹងចង់សួរថាគេបានអីគេគេចង់បានអីអញ្ចឹងយើងព្យាយាមធ្វើតាមគេតែអញ្ចឹងនេះគឺជាបងរបស់ខ្ញុំមួយចំនួនហើយមួយទៀតតាមក្រោយPC នៅណាហើយតម្លៃប្រមាណណា PC ខ្ញុំទិញកុបឡៃទិញគ្រឿងមកខ្ញុំរៀបខ្លួនឯងអញ្ចឹងតម្លៃរៀបចូលស្របចូលគ្នាប្រហែល1000ជាងត្រូវមើល World Cup ប៉ុន្តែលើពេលមើល World Cup ហើយមើល game ខ្ញុំមើល World Cup game ខ្ញុំមានមើលប៉ុន្តែបើសិនជា World Cup នៅកម្មវិធីទទួលមនុស្សតបមែនតែខ្ញុំដែរមើលថាមានពេលមើលបងខ្ញុំមើល game ទៅ Okay តែមានកុំព្យូទ័រទូរស័ព្ទប្រហែលតែទីទូទៅគឺមានកុំព្យូទ័រមួយគឺគ្រប់គ្រាន់ហ្មងហើយបើចាំមាន webcam ឯងទូរស័ព្ទយើងដាក់ webcam ទៅហើយតែកាមីក្រូហ្វូនតែមីក្រូហ្វូនបាទចាំទីអាឡូហ្នឹងទេជួនកាសថាកាសយើងនេះនេះកាសយើងនេះថាកាសជួនកាសកាសហ្នឹងទៅយើងមាននេះម៉ៃអញ្ចឹងយើងមិនបាច់ទិញមីក្រូហ្វូនដូចខ្ញុំហ្នឹងម៉ៃក្រូហ្វូនខ្ញុំយើងបាច់ទេបាច់ទិញមីក្រូហ្វូននេះគឺយើងប្រើតែនេះកាសនេះទៅបាទយើងពាក់កាសយើងមកបាទហើយយើងមានមីក្រូហ្វូននៅកន្លែងហ្នឹងអញ្ចឹងបាច់ទិញមីក្រូហ្វូនបន្ថែមអញ្ចឹងមានកាសមានមីក្រូហ្វូនហើយមានកុំព្យូទ័រគឺអាចនឹងគ្រប់គ្រាន់បានប្រូចេហើយខ្ញុំចេះតាំងពីប្រហែលខ្ញុំអាយុ5ឆ្នាំនិយាយចេះតាមទូចមកនិយាយចំទៅណាពីណាចេះតើគេមិនលេងបងខ្ញុំការធ្វើវីដេអូហ្គេមមួយពីដាក់ដែរទេអូវ៉ាឆៃម៉ាវ៉ាមកវីដេអូមួយមួយគឺវេទនាណា Thank you for choosing me តាមមួយថ្ងៃបងលេងហ្គេមប៉ុន្មានទីទូទៅទីទូទៅទីទូទៅខ្ញុំលេងហ្គេមតិចទេតែកាត់តយូរអស់យូរអញ្ចឹងដល់លេងហ្គេមជួនកាលខ្ញុំលេងមួយថ្ងៃ3ម៉ោងហើយទេអស់ធំហើយខ្ញុំលេងច្រើនទេតែជួនកាលថ្ងៃខ្លះគឺអញនឹងដាច់ម៉ោងដាច់ច្រើនថាដាច់យប់ឯងយ៉ាងថាថតវីដេអូទៅវាជក់អញ្ចឹងទៅថារੂដូចរੂអត់ survivor អញ្ចឹងអាចយូរមកតែជាទូទៅមួយថ្ងៃប្រហែលជា2ទៅ3ម៉ោងហើយអត់ធំទេការប្រូធ្លាប់ឆ្លងកាត់អ្វីខ្លះក្នុងប្រមាណអ្នកចូលចិត្តប្រូច្រើនយ៉ាងនេះនៅលើ YouTube តែខ្ញុំធ្លាប់ធ្វើវីដេអូច្រើនដងតែតងជាមួយនឹងភាពវេទនារបស់ខ្ញុំអញ្ចឹងភាពវេទនាវាមានច្រើនណាស់មិនមែនតែអញ្ចឹងអាចចូលទៅមើលវីដេអូជីវៈប្រព័ន្ធរបស់ខ្ញុំទៅឃើញបងឯងខ្ញុំលូនខ្ញុំដើរដៃណាខ្ញុំដើររួចហើយខ្ញុំជិះនេះត្រូវមានផ្លោបបាទ
អត់មានទេញ៉ោខ្ញុំយ៉ាពងកាលពីនៅរៀនបងធ្លាប់វាយគ្នាអត់ហើយឈ្នះហើយចាញ់កាលនៅរៀនដូចតែវាយគ្នាដែរបាទខ្ញុំអូស្លូតខ្ញុំចង់និយាយថាខ្ញុំជាក្មេងស្លូតខ្ញុំដែរវាយគ្នាទេបាទនៅសិនបាត់ថ្ងៃមួយបងមានគ្រូសាហើយថាមកនិយាយបងថាបងឲ្យឈប់ធ្វើវីដេអូតើបងតាមគាត់ដែរវាយគ្នាលេងដែរគ្នាវាយគ្នាអូតែវាយផ្សារអូអត់វេទនាទេពីបាយផ្សារ Did you ever have problem with YouTube? What happened when you start your YouTube channel at first time? And can you show us how to be a YouTuber and can protect our channel from hacker? First thanks for your answer. My ơi, sủng bên mấy lúc mình xoa nào tôi nè nó. Đấy chăng chăng vậy tha bởi bộ chi vẹp bọn của chúng ta tới trên YouTube ai tới chạy mất. ស្លោខ្ញុំចូលចិត្តគឺស្លោកកោអេច្រឡំច្រឡំច្រឡំស្លោឆ្លើយមិនហ្មងនេះអត់ចេះខ្មាស់អត់ចង់ហូតដែរមើលវីដេអូរបស់ខ្លួនឯងពីមុនអត់មានអារម្មណ៍ថាខុសគ្នាពីនៅឆ្ងាយណាស់ស្លោមើលពីមុនព្រោះពីមុនយើងក្មេងឥឡូវយើងចេះថាយើងប្រូគ្មានអ្នកមើលអត់មានពិតពិតអរញ៉ៃញ៉ៃដូច Facebook អញ្ញៃញ៉ៃណាតិចទៀតលក់លេលក់ស្អីហ្នឹងអញ្ញៃញ៉ៃខ្ញុំអត់លេងចង់ប្រឹកបងមានការជំរុញពីនរណាគេសូហ្វវែរដូចយូសនៃ YouTube របស់គាត់ដែរបងប្អូនមើលបងប្អូនចង់ដឹងច្បាស់បងប្អូនចូលទៅក្នុង YouTube របស់គាត់ទៅនឹងដឹងច្បាស់ថាគាត់ពូកែលេងហ្គេមហ្នឹងហើយអ្នករកស៊ីតែហ្គេមគឺរកលុយបានពីហ្គេមហ្នឹងឆានែលហ្នឹងគឺមានអីទេមានតែហ្គេមមានអីប្រយោជន៍អីផ្សេងទេគឺមានតែហ្គេមគាត់សូមអរគុណ